បាទខ្ញុំមកឈ្មោះប្រាក់ភកនបាទជាតារាសម្ដែងកាលពីមុនខ្ញុំជាអ្នករត់តាក់ស៊ីខ្ញុំរត់តាក់ស៊ីដើម្បីយកលុយមកដោះស្រែមំងហើយព្រឹកឡើងខ្ញុំកាត់សក់គ្រួសារខ្ញុំគាត់មិនគាត់អួលទឹកនេះដោយសារខ្ញុំគាត់ថាគាត់ជាសុភស្នាសុខខ្មែរមួយដែរប៉ុន្តែការងារគាត់អត់ប្រកាន់ទេរត់តាក់ស៊ីមកយប់ទៅភ្លឺវាខ្លះគាត់រត់តាក់ស៊ីមកយប់ទៅភ្លឺអត់បានដេកទេហើយស្អែកឡើងគាត់ត្រូវកាត់សក់ទៀតហើយយប់ឡើងគាត់ត្រូវទៅមើលភ្ញៀវនៅហាងគ្រឿងក្លែមទៀតអញ្ចឹងពេលមុននោះប្តីខ្ញុំលំបាកខ្លាំងណាស់សង្កថាមួយយប់ក៏ដេកបាន2ម៉ោងហើយរបរខ្ញុំក៏វាបរាជ័យបរាជ័យយើងមិនចេះពាក់លុយគេព្រះគេមានភាពឆ្លោះគ្នាទេអញ្ចឹងណាមានឆ្លោះគ្នាខ្ញុំធ្លាប់ចង់បែកបាក់គ្នាហាមឲ្យហាមទៀតហាមបាក់ទឹកចិត្តហាមកុំគិតខ្លីត្រូវមនុស្សយើងគេហៅថាមានផ្លូវទៅរហូតចាលើមនុស្សយើងត្រូវតែមានដើររហូតខ្ញុំសូមផ្ដាំទៅចាបងប្អូនទាំងអស់តើអ្នកក៏មានបញ្ហាដែរអ្នកណាក៏បានជាប់ទំពាក់ឬក៏មានបញ្ហាបងប្អូនក្នុងក្រុមសាសនាទាំងអស់ជាប្តីប្រពន្ធប៉ុន្តែខ្ញុំសូមផ្ដាំទៅបងប្អូនអ្វីដែលបងប្អូនត្រូវតែរឹងមាំហាមបាក់ទឹកចិត្តជាពិសេសក៏បងប្អូនតែជាមនុស្សស្រីបើសិនជាប្តីបាក់ទឹកចិត្តយើងត្រូវព្យាយាមជួយគាត់ចាបើសិនប្រពន្ធបាក់ទឹកចិត្តប្តីត្រូវព្យាយាមជួយថ្លៃវិជ្ជាការងារមានតម្លៃដូចគ្នាទាំងរត់តាក់ស៊ីទាំងកាត់សក់ទាំងបើកឡានទាំងលក់ឡានទាំងថតសិល្បៈឲ្យទៅរោបានទាំងរត់ផាសគឺមានតម្លៃដូចគ្នាបាទតែគាត់តែចំណូលវាខុសគ្នាអញ្ចឹងយើងចាប់ទៅវាជាឱកាសរបស់មនុស្សម្នាក់ផ្សេងៗគ្នាទេអញ្ចឹងមនុស្សម្នាក់ក៏សម្រេចចិត្តចាប់ការងារណាដែលបានបាទចំណូលប៉ុណ្ណាគឺជាការសម្រេចចិត្តនឹងផ្លូវដែលគាត់ដើររៀងៗខ្លួនជីវិតផ្សេងគ្នាអញ្ចឹងណាអឺសម្រាប់ប្តីប្រពន្ធណាខ្ញុំចង់ប្រាប់បងប្អូនថាមនុស្សស្រីណាក៏ចេះប្រចាំដែរមានចេះតែមនុស្សស្រីប្រចាំមនុស្សប្រុសក៏ចេះប្រចាំដែរប៉ុន្តែយើងធម្មតាយើងសំខាន់ប្រចាំឲ្យដឹងឲ្យត្រូវរឿងមិនមែនថាប្តីឬក៏ប្រពន្ធទៅធ្វើការជាមួយដៃគូសហការឬនិយាយជាមួយអ្នកនោះមិនបានអង្គុយចិត្តមិនបានអានឹងជារឿងពិបាកហើយយើងត្រូវបើកចិត្តឲ្យទូលាយត្រូវចាំថាការរកចំណូលមានចំណូលគឺយើងនៅខាងក្រៅដើម្បីយើងជួបមនុស្សព្រមនៅស្រីសតិជនរបស់យើងចិត្តតដៃគូសហការទាំងអស់អញ្ចឹងទាំងអស់គ្នាបើកចិត្តឲ្យទូលាយទទួលស្គាល់ពីគ្នាច្រើនបន្តិចចាសម្រាប់ខ្ញុំក៏ជាប្រចាំប្តីមិនដឹងខ្ញុំមិនសូវប្រចាំខ្លាំងខ្ញុំបើកចិត្តបើយើងតម្លៃប្រចាំយើងឈឺចាប់ខ្លួនឯងយើងដេកលក់ចាយើងពិបាកចិត្តអញ្ចឹងយើងបដោយទៅតាមអ្វីដែរមនុស្សដែលយើងបដោយទៅគាត់ដឹងខ្លួនឯងហើយយើងខ្លួនឯងនេះធ្វើតែខ្លួនឯងល្អទៅគេចោលយត់បានសំខាន់យើងរំមាំខ្លួនឯងណាតែពេលយើងរំមាំខ្លួនឯងទៅមិនថាគ្រួសារបងប្អូនប្តីយើងចោលយត់បានពេលដែលយើងឆ្លងខ្លួនឯងរំមាំខ្លួនឯងអញ្ចឹងផ្ដាំទៅមនុស្សស្រីទៅរំមាំខ្លួនឯងចាទៅឆ្លងខ្លួនឯងឲ្យច្រើនពេលយើងឆ្លងខ្លួនឯងយើងរំមាំខ្លួនឯងហើយប្តីយើងនឹងឆ្លងយើងក្រោយយើងបន្ទាប់មកបងប្អូនយើងនឹងគ្រួសារយើងហើយយើងនឹងក្លាយជាមនុស្សជោគជ័យបាទទស្សនិកជនជាទីគោរពមុននេះគ្រាន់តែជាប្រវត្តិតស៊ូខ្លះៗរបស់តារាសម្ដែងលោកប្រាក់ប្រកណ្ណដែលជាតារាសម្ដែងចៅវសានមួយរូបបាទឃើញថាប្រវត្តិរបស់គាត់មានការតស៊ូយ៉ាងខ្លាំងមែនទែនជាមួយនឹងភារកិច្ចរបស់បងប្រុសផ្ទាល់តែម្ដងដូច្នេះចំណងថាតើនៅវគ្គបន្ទាប់បងប្រុសនិងបងស្រីនឹងផ្ដល់កិច្ចសម្ភារអ្វីខ្លះជូនដល់កម្មវិធីរបស់យើងយ៉ាងស៊ីជម្រៅនោះបាទកុំឲ្យខាត់ពេលយូររីករាយទស្សនាជាមួយនឹងកម្មវិធីរបស់យើងជាបន្តទៀតតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់បាទទស្សនិកជនជាទីគោរពបាននៅឆោក្បែរខ្ញុំនេះគឺបងប្រុសប្រាក់ថាកនដែលគេស្គាល់ថាគឺជាតារាសម្ដែងចាស់វសាមរុកនិងភរិយាឃើញថានៅក្នុងថ្ងៃនេះបងទាំងពីរបានធ្វើកម្មវិធីនេះយ៉ាងធំតំតែម្ដងបាទចង់ជម្រាបសួរបន្តិចមកថាកម្មវិធីនៅក្នុងថ្ងៃនេះគឺជាកម្មវិធីអ្វីដែរជម្រាបសួរបងប្អូនទាំងអស់គ្នាបាទបាទខ្ញុំមកឈ្មោះប្រាក់ថាកនមកជាថាអតីតតារាសម្ដែងក៏បានជាតារាសម្ដែងក៏បានព្រោះឥឡូវយើងនៅតែទទួលថតដដែលទេប៉ុន្តែអ្វីដែលយើងអាចសេរីពេលបានថតយើងថតអញ្ចឹងយើងនៅតែជាបាទជាតារាសម្ដែងដដែលមិនមែនអតីតទេបាទថ្ងៃនេះគឺខ្ញុំសម្ពោធបាការ៉ាឡានខ្ញុំបកនក្រេ4អូតូខាបាទខ្ញុំលក់រថយន្តបាទរថយន្តច្រើនប្រភេទ
បាទសម្រាប់បងប្អូនបាទថ្ងៃនេះខ្ញុំធ្វើការសម្ពោធសូត្រមន្តបាទបងប្អូនតែឆ្ងល់ថារស់ស៊ីឡានយូរហើយមិនទាន់ឃើញឡានការ៉ាមែនទេបងប្អូនតាមពិតទីតាំងខាងប្រកនកែ9គឺមានមួយទីតាំងឯងទីតាំងនៅសាខាចាចំការដងបរិយលំជិងហោសាខាខាងបងប្អូននៅលំជិងហោចំការដងនេះគឺទូចពេកបាទថាគឺបងប្អូនដាក់នៅផ្ទះល្វែងនៅផ្ទះហើយចឹងវាមានទីតាំងទូចប៉ុន្តែដោយសារតែពុកម៉ែបងប្អូនចាគាត់មានការត្រមត្រលជាខ្លាំងនៅការលក់នៅតាទិញរថយន្តខាងខ្ញុំដោយសារខាងខ្ញុំលក់រថយន្តឲ្យភ្ញៀវមានទំនុកចិត្តកាន់តែច្រើនអញ្ចឹងខ្ញុំនឹងស្រាមីក៏សម្រាប់ចិត្តបើកចាទីតាំងទី2តែម្ដងចាទីតាំងទី2នេះគឺនៅលើផ្លូវបណ្ដាអាញាមុខរាធីផ្លូវធំតែម្ដងខ្ញុំចាប់ផ្ដើមមុខរបរឡាននេះវាជាបើរាប់ទៅវាជា4ឆ្នាំជាងហើយបាទតាំងពីមុនកូវីដណាការ៉ាស់ឡានតកនគរិមលសខាដែលមានទីតាំងចម្ងាយពីរង្វង់មូកម្មកោ500ម៉ែត្រលោកសាទៅបងគឺជាតារាសិល្បៈស្រាប់ចុះបើសិនជាតារាសិល្បៈរបស់យើងគាត់មានចំណាប់អារម្មណ៍ចង់មកជាវឡាននៅក្នុងការ៉ាស់បងប្រុសបងស្រីតើមានអ្វីជាតម្លៃ special ទៅកាន់ពួកគាត់ដែរទេបាទប្រកបជាមានហើយសិតតែជាបងប្អូនក្នុងរង្វង់សិល្បៈដូចគ្នាតម្លៃពិសេសបាទតម្លៃពិសេសជូនបងប្អូនមកជួបខ្ញុំមកបាទជួបខ្ញុំមកនិយាយពីខ្ញុំនិយាយទៅគឺតម្លៃពិសេសតែម្ដងបាទសម្រាប់បងប្អូនទាំងឲ្យតែសិល្បៈទាំងតារាកំ pl ែងតារាចម្រៀងទាំងតារាសម្ដែងទាំងអស់ឲ្យតែអ្នកសិល្បៈបាទមកជួបខ្ញុំមកខ្ញុំមានតម្លៃពិសេសហើយខ្ញុំធានាថាឡានហ្នឹងគឺស្របច្បាប់មិនមានឯកសារពីរមិនមានបញ្ហាទាំងអស់បាទកន្លងមកក៏មានខាងសិល្បៈដែរដែលគាត់មកជួយខ្ញុំចូលខាងឡានខាងខ្ញុំដែរគាត់មានការតែងជាច្រើនដែរតែសិល្បៈខ្លះគាត់ចង់ឲ្យមានការបង្ហោះពីគាត់អញ្ចឹងណាចាហើយគាត់មានយូរនឹងតែងយ៉ាងច្រើនខាងវងសិល្បៈហើយគាត់ជួយចំត្រោដែរចាបើគិតថាអាជីវកម្មរបស់បងប្រុសគឺថាបានដំណើរការយ៉ាងរលូនតែម្ដងមិនថាទាំងការសាខាទី1និងសាខាទី2ដែលកំពុងតែបើកសម្ពោធថ្មីនេះគឺថាគាត់នៅបើកសម្ពោធព្រាមមកគឺថាភ្ញៀវចូលមើលបដាបដាហើយអ្វីដែលក្នុងការងាររបស់យើងចាប់អារម្មណ៍ចង់ជម្រាបសួរបន្តិចមកថាអាជីវកម្មរបស់បងប្រុសដែលកំពុងតែបើកសម្ពោធថ្មីនេះតើមានដៃគូសហការចូលរួមដែរទេឬមកក៏ជាខុនរបស់បងប្រុសផ្ទាល់តែម្ដងបាទសំណួរនេះគឺជាសំណួរដែលបងប្អូនចង់ដឹងហើយបងប្អូនដទៃទៀតក៏ចង់ដឹងដែរបាទខ្ញុំសូមបញ្ជាក់ខ្ញុំបើកនេះតែម្នាក់ឯងជាមួយម្នាក់ឯងអត់ត្រូវឯ2នាក់បាទខ្ញុំជាមួយប្រពន្ធខ្ញុំចាបញ្ជាក់ការ៉ាស់ឡានបកនការ៉េ9អត់មានចាថាឈោឈ្មោះអ្នកណាឬអ្នកណានៅក្រោយខ្នងទេគឺចង់និយាយថាគឺជាសមត្ថភាពរបស់ប្តីប្រពន្ធខ្ញុំ2នាក់ពិតប្រាកដគឺជាចាកម្លាំងជាឈាមរបស់ប្តីប្រពន្ធខ្ញុំ2នាក់ពិតប្រាកដចាសម្រាប់ម្ចាស់ចំនួននីមួយនីមួយមិនមែនថាគាត់បង្កើតមួយរបបភ្លាមគឺថាជោគជ័យដោយអ្វីដែលយើងបានឃើញនៅសប្តាហ៍ថ្ងៃនេះទេប្រកាសជាមានជួបឲ្យឧបសគ្គមួយចំនួនដែលមករារាំងនៅការរស់ស៊ីរបស់យើងមួយចំនួនចុះសម្រាប់អ្នកទាំងពីរវិញតាំងចាប់ដើមពីចាប់ដៃគូគ្នាមកបង្កើតមួយរបបជុំគ្នាមកតើធ្លាប់ជួបឧបសគ្គនិងមានការបាក់ទឹកចិត្តហ្នឹងយ៉ាងម៉េចខ្លះដែរតែងតែជួបឲ្យបញ្ហាដូចជាជួបបញ្ហាភ្ញៀវបញ្ហាឡានខូចបញ្ហាបាទបញ្ហាច្រើនប៉ុន្តែប្រិយប្រពន្ធខ្ញុំចេះខ្ញុំច្រើនតែប្រាប់គាត់ពេលខ្ញុំបាក់ទឹកចិត្តខ្ញុំប្រាប់គាត់តែម្ដងថាអូនឯងបងដូចនៅណាយ stress បាក់ទឹកចិត្តប្រពន្ធឲ្យកម្លាំងចិត្តខ្ញុំហើយពេលប្រពន្ធក៏រៀងបាក់ទឹកចិត្តខ្ញុំតែតែនិយាយនាំគាត់ទៅក្រៅញ៉ាំអីដើម្បីកុំឲ្យគាត់បាក់ទឹកចិត្តអញ្ចឹងមានយើងតែ2នាក់គ្មានអ្នកណាដឹងទេបងប្អូនមានយើងមានតែយើងអ្នករស់ស៊ីដូចគ្នាអញ្ចឹងមានតែយើងប្រពន្ធមិនដឹងអ្នកផ្សេងបងប្អូនគាត់មិនមែនថាគាត់មិនដឹងទេប៉ុន្តែគាត់មិនស៊ីជ្រៅក្នុងការងារយើងទេអញ្ចឹងមានតែប្តីប្រពន្ធទេដែលជាអ្នកលើកចិត្តទឹកចិត្តគ្នាទៅវិញទៅមកបាទហើយអញ្ចឹងខ្ញុំផ្ដាំទៅបងប្អូនទាំងអស់គ្នាដែលរស់ស៊ីបាទចំនួនដែលយើងធ្វើជាមួយនឹងប្តីប្រពន្ធអញ្ចឹងយើងត្រូវតែឲ្យកម្លាំងចិត្តគ្នាទៅវិញទៅមកមានតែយើង2នាក់ទេដែលអាចទៅមុខជាមួយគ្នាសម្រាប់មុខរបរដែលយើងបើកមកអត់ដែរជោគជ័យធ្លាប់បរាជ័យខ្ញុំធ្លាប់ពីជំនាន់ខ្ញុំនៅរៀងក្មេងដែរពេលហ្នឹងខ្ញុំអត់តាន់ខ្លាំងទៅគិតដល់វែងឆ្ងាយខ្ញុំក៏ហ៊ានបន្ថយតបើក
អាជីវកម្មមួយគេហៅថាគ្រឿងក្លែមហាងផឹកស៊ីណាចាខ្ញុំក៏ប៉ុន្តែខ្ញុំបើកយូរគ្រាន់តែបានចាប់ពី3ទៅ6ខែខ្ញុំមានអារម្មណ៍ថាអាជីវកម្មនឹងអត់ទៅមុខខ្ញុំក៏ប្រឈប់ដោយឯងតែពេលអាជីវកម្មខ្ញុំមានភ្ញៀវទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាយើងអត់មានលទ្ធភាពគ្រប់គ្រងអាជីវកម្មមួយនឹងយើងក៏ប្រឈប់អាជីវកម្មមួយនឹងភ្លាមតែម្ដងបាទឃើញថាសប្ដងថ្ងៃនេះបងប្រុសបងស្រីមិនត្រឹមតែមានភាពជោគជ័យទៅលើមុខចំនួនទេប៉ុន្តែបើយើងក៏លើកទៅមើលជីវិតដៃគូវិញក៏មានភាពទៅថាផ្អែមល្ហែមជាមួយនឹងគ្នាផងដែរចង់ជម្រាបសួរបងស្រីបន្តិចមកថាសម្រាប់ស្នេហារបស់បងប្រុសបងស្រីនេះចាប់ដើមទៅថាបង្កើតស្នេហានឹងតាំងពីពេលណាមកដែរយើងប្រវត្តិស្នេហ៍ខ្ញុំស្គាល់គ្នាតាំងពីឆ្នាំ2010-2011ពេលដែលខ្ញុំជួបគ្នាដំបូងខ្ញុំបានដាក់ខសន្យាមួយគ្នាថាការស្រឡាញ់របស់យើងទាំងពីរនាក់យើងដាក់ខសន្យាមួយគ្នាតែ2ឆ្នាំឯងក្នុងរយៈពេល2ឆ្នាំហ្នឹងបើសិនជាពួកយើងអាចមើលចិត្តគ្នាបានរស់នៅមួយគ្នាបានយល់យកឲ្យគ្នាបានយើងនឹងយកគ្នាទៅប្តីទៅប្រពន្ធប៉ុន្តែខសន្យារបស់ប្តីខ្ញុំគឺគាត់បានសម្រេចជូនខ្ញុំមែនអញ្ចឹងប្រហែល2ឆ្នាំបន្តិចគាត់ឲ្យពុកម្ដាយគាត់ចូលស្រីដល់ខ្ញុំការគាត់ចូលស្រីដល់មករយៈពេលប្រហែលជា9ខែមួយឆ្នាំក្រោយពួកខ្ញុំនឹងរៀបការចាប់ដៃគ្នាជាប្តីប្រពន្ធចាប់ប្តីខ្ញុំគាត់បានពិសិលបាអត់មានខ្ញុំហាមគាត់ទេខ្ញុំមានតែចង់ឲ្យប្តីខ្ញុំថតឲ្យបានច្រើនសូម្បីតែថតជាមួយនឹងតួស្រីណាក៏ដោយឲ្យតែគាត់ថតឲ្យតែប្តីខ្ញុំថតបានល្អខ្ញុំសប្បាយចិត្តខ្ញុំអត់មានប្រច័ណ្ឌរឿងនឹងឬក៏ផ្អាកថតនឹងទៅសារអញ្ចេះគាត់ឥឡូវហ្នឹងគាត់កោសីឡានអញ្ចឹងទៅគាត់ត្រូវការ stand by នៅកន្លែងការងារគាត់ពេលដែលទេជន់មកគឺត្រូវការជួបគាត់ជួបខ្ញុំជួបគាត់ជួបខ្ញុំពេលដែលអត់មានពួកខ្ញុំនៅគឺភ្ញៀវក៏អត់សូវចង់មកទិញទេអញ្ចឹងទៅពិបាកនឹងធ្វើការឲ្យគាត់ចេញថតគាត់អាចថតបាន MV មួយបាត់ពីរបាត់ប៉ុន្តែបើសិនជាថតរឿងថតអីខ្ញុំសូមឲ្យគាត់ផ្អាកសិនព្រោះឥឡូវនេះយើងកំពុងតែជីវកម្មយើងកំពុងតែដើរបើគេថាខ្ញុំបាទស្គាល់បងប្រុសប្រកបហ្នឹងគឺថាយូរឆ្នាំមកហើយចង់ឲ្យបងប្រុសជំរាបបន្តិចមកថាបងប្រុសចូលវិស័យការងារសិល្បៈហ្នឹងចាប់តាំងពីឆ្នាំមកដែរហើយចូលដំបូងហ្នឹងតាមរយៈអ្វីដែរខ្ញុំចូលសិល្បៈរាប់មកដល់ឥឡូវវា15ឆ្នាំហើយខ្ញុំចូល2009អុកញ៉ាខេមរៈសិរីមុនគាត់ផ្ដល់ឱកាសឲ្យខ្ញុំថតនៅបាត់គាត់គឺបាត់សារ៉ាអូនម៉ៃហានីមនៃកុហកបងស្អែកបែកគ្នានិងគេធ្វើបាបអូនដូចធ្វើបាបបងហើយនឹងបាត់អ៊ីវ៉ាសារ៉ាងបងអញ្ចឹង5បាត់នឹងធ្វើឲ្យខ្ញុំក៏ក្រើកតែម្ដងចូលសិល្បៈដោយបាទដោយមិនដឹងខ្លួនល្បីដោយមិនដឹងខ្លួនបាទពីច្រើនខ្ញុំថត MV ខ្ញុំល្បីក្នុង MV MV នេះខ្ញុំថតពីមុនរហូតមកដល់ឥឡូវប្រហែលជាអាច100បាត់អាចលើ100បាត់បាទចំពោះខ្សែភាពយន្តខ្ញុំថតបើជំនាន់មុនខ្ញុំថតគ្រប់ប៉ុស្តិ៍ប៉ុស្តិ៍លេខ8ប៉ុស្តិ៍បាយ័នប៉ុស្តិ៍ PNN ប៉ុស្តិ៍ CTN ប៉ុន្តែតាមដែលខ្ញុំគិតទៅការដែលមានសន្ទុះខ្លាំងជាងគេគឺរឿងនគរមាសរឿងភៀកនគរមាសបន្តមករឿងភៀកមួយទៀតនៅ PNN គឺរឿងរងើកភ្លើងអនឡាញពេលដែលយើងមើលដោយផ្នែកទៅទេឃើញថាជីវប្រវត្តិរបស់បងប្រុសបងស្រីនឹងគឺថាកំពុងតែជោគជ័យហើយសប្ដងថ្ងៃនេះប៉ុន្តែខ្ញុំនៅតែជឿជាក់ថាអ្នកទាំងពីរប្រហែលជាមានប្រវត្តិកំសត់កំសត់នឹងមួយចំនួនផងដែរនៅខាងក្រៅខ្នងអញ្ចឹងហើយចង់ឲ្យបងស្រីលើកយកពីប្រវត្តិកំសត់បន្តិចមកថាតម្រាំតែអ្នកទាំងពីរឈានមកដល់ចំណុចនេះតើអ្នកទាំងពីរធ្លាប់មានប្រវត្តិកំសត់នឹងយ៉ាងមិនខ្លះដែរចង់ឲ្យបងស្រីលើកសារមួយចំនួនទៅកាន់ទស្សនិកជនបន្តិចមកបាទប្រវត្តិកំសត់មានពេលដែលយើងមានបញ្ហាពីអ្នកប្តីប្រពន្ធទៅយើងដូចថាយើងបើកហាងគ្រឿងក្លែមទៅយើងមានបំណុលណាបំណុលលុយតិចតួចមិនច្រើនទេហើយយើងប្តីប្រពន្ធនិយាយលេងចូលគ្នាបណ្ដោយពេលដែលមានបំណុលប្រពន្ធលេងស្នាប់ប្តីលេងស្នាប់ប្រពន្ធកូនមានមួយដូចខ្លួនអញ្ចឹងទៅក៏យើងតាច់ចិត្តថាយកកូនទៅផ្ញើជាមួយនឹងម្ដាយទៅពេលផ្ញើជាមួយនឹងម្ដាយទៅធម្មតាកូនយើងអោបនឹងធុងទៅពេលយើងជួបញ៉ាំមិនម្ដាយអាក្លិនវាក្លិនខ្លួនក្លិនពុកវានៅទៅឲ្យយើងមានការឈឺចាប់ចារួមវេទនាខ្ញុំក៏សម្រេចចិត្តថាខ្ញុំឈប់នៅវិគាត់ហើយខ្ញុំនឹងសម្រេចចិត្តថាខ្ញុំទៅធ្វើការកន្លែងផ្សេងបែកកូនបែកប្ដីតែដល់ចុងក្រោយយប់ថ្ងៃចុងក្រោយប្ដីខ្ញុំគាត់ទាញដៃខ្ញុំមកថាបាត់ទៅគេតស៊ូជាមួយគ្នាបន្តទៀតអត់ដឹងបានគាត់ថាមិនអាចធ្វើការនៅទាំងអស់តោះសួរបន្តទៀតគាត់រត់តាក់ស៊ីចំខ្ញុំឲ្យខ្ញុំមើលកោននៅតឡោនៅផ្ទះបានហើយប
មកដល់សប្តាហ៍ថ្ងៃនេះតើបងប្រុសបងស្រីមានកូនចៅនឹងចំនួនប្រមាណអ្នកហើយសម្រាប់កូនគឺខ្ញុំមាន2នាក់បងកូនប្រុសបងមួយគាត់ឈ្មោះប្រាក់អង្គធនុននិងកូនស្រីបើមួយឈ្មោះប្រាក់អង្គអមរាទេវីចាយល់ខ្ញុំសម្រាប់ចិត្តថាយកតែ2នេះដោយសារតែខ្ញុំនិវលអាជីវកម្មលក់ដូរហ្នឹងអញ្ចឹងណាចាខ្ញុំសូមនិយាយរឿងប្រវត្តិខ្ញុំកំសត់ណាហើយខ្ញុំតស៊ូដល់ថ្ងៃប៉ុណ្ណេះខ្ញុំមិនស្មានថាខ្ញុំមកដល់ប៉ុណ្ណេះទេពីខ្ញុំនៅក្មេងខ្ញុំនៅរៀនខ្ញុំមិនសូវបានរៀនទេខ្ញុំទូនំលក់នៅតាមភូមិទូនំលក់មកធ្វើការខ្ញុំមកដល់អំពីខ្ញុំនៅមួយអ៊ំនេះអ៊ំនោះខ្ញុំនៅមួយគេដើម្បីយកប្រាក់ខែយីរួមជីវិតកំសត់ហើយខ្ញុំក៏ធ្លាប់ធ្វើការរងចាក់ហើយក៏ខ្ញុំធ្លាប់ធ្វើអ្នកបម្រើតុកហើយក៏ខ្ញុំយីរួមការងារវាខ្ញុំតស៊ូមែនតើមកដល់ចំណុចនេះគឺបានន័យថាមិនស្រួលទេគឺយើងតស៊ូច្រើនដែរអញ្ចឹងខ្ញុំក៏ប្រាំទៅបងប្អូនទាំងអស់ចាត្រូវតែមានការតស៊ូចាកុំបាក់ទឹកចិត្តឲ្យសោះស៊ូស៊ូចាការងារនេះមិនជោគជ័យការងារនោះឲ្យយើងជោគជ័យយើងត្រូវដឹងខ្លួនឯងច្បាស់ថាយើងកាន់ការងារណាឲ្យច្បាស់ទៅយើងជោគជ័យតែយើងច្បាស់ទៅចាយើងតែយើងច្បាស់ទៅគេជឿយើងតែគេជឿយើងយើងទៅមុខហើយកុំថាយើងអត់ច្បាស់រឿងអីយើងត្រូវអានឹងវាកាន់អត់ច្បាស់យើងរឿងអត់រសៀលជោគជ័យទេយើងត្រូវដឹងខ្លួនឯងថា business ខ្លួនឯងត្រូវនឹងអីចាប់អានឹងជោគជ័យចាសូមដាក់គាត់ដូចជាដីបងប្រកនគាត់សម្រាប់គាត់ដូចមិនសូវមានប្រវត្តិជួចដោយសារតែគ្រួសារខ្ញុំគាត់អ្នកក្រុងគាត់អ្នកនៅក្រុងបាត់ដំបងគាត់កូនគ្រួសារគាត់ខំបើគាត់កូនតែ2នាក់ហើយគាត់កូនបើអញ្ចឹងអត់សូវមានភាពកំសត់អីហ្មងទេគាត់តាមម៉ាក់ប៉ាគាត់លក់បាយអញ្ចឹងទៅគាត់ចេះជួយជៀនមកទីអាំងសាច់តែប៉ុណ្្នឹងឯងទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់